ូលចាំថានៅក្នុងជីវិតនេះគ្មានអ្វីជារបស់អ្នកទេប៉ុន្តែបទពិសោធន៍និងបង្រៀនពីអ្វីដែលអ្នកបានធ្វើគ្មានជីវិតរបស់ណាម្នាក់នៅលើលោកនេះមានតែភាពរលូនទៅរហូតអស់មួយជីវិតនោះទេហើយក៏គ្មានជីវិតរបស់ណាម្នាក់នៅលើលោកនេះមានសុភមង្គលរហូតអស់មួយជីវិតនោះដែរមនុស្សដែលជួបជាមួយនឹងអ្នកមានច្រើនប៉ុន្តែការស្គាល់ចិត្តរបស់អ្នកគឺប្រកាសជាមានតិចមនុស្សដែលជជែកជាមួយអ្នកមានច្រើនប៉ុន្តែគាំទ្រអ្នកមានតិចមនុស្សដែលយល់ពីអ្នកមានច្រើនប៉ុន្តែជឿទៅលើអ្នកមានតិចដោយសារតែដូច្នេះហើយឈឺចាប់ដោយខ្លួនឯងក៏ព្យាបាលដោយខ្លួនឯងយំក៏លួងដោយខ្លួនឯងគ្មាននរណាម្នាក់យល់ក៏យល់ខ្លួនឯងគ្មាននរណាម្នាក់ជួយក៏ចូលអ្នកជាអ្នកគ្រប់គ្រងខ្លួនឯងដឹងពីពេលវេលាពេលណាគួរនិយាយនិងពេលវេលាណាដែលគួរស្ងៀមស្ងាត់ដឹងពីពេលវេលាគួរធ្វើនិងដឹងពេលវេលាគួរដកថយគឺជាលក្ខណៈមួយនៃមនុស្សដែលមានសតិសម្បជញ្ញៈរបស់ដែលល្អបំផុតថ្ងៃមួយក៏ត្រូវបាត់បង់វាទៅអារម្មណ៍ដែលធ្លាប់ល្អបំផុតថ្ងៃមួយក៏អាចនឹងត្រូវបំភ្លេចវាទៅមនុស្សដែលស្រឡាញ់ជាទីបំផុតថ្ងៃមួយក៏ត្រូវព្រាត់ប្រាស់គ្នាទៅវិញសុបិនល្អប៉ុន្តែចុងក្រោយក៏ត្រូវតែភ្ញាក់ពីដំណេករឿងមួយចំនួនកុំយកចិត្តទុកដាក់ចំពោះវាខ្លាំងពេកបណ្ដាលឲ្យវាឆ្លងកាត់ទៅដូចជាខ្យល់ផាត់ឆ្លងកាត់ហើយក៏ហួសកន្លងផុតបាត់ទៅរឿងមួយចំនួនក៏បញ្ជាក់ឲ្យវាច្បាស់ខ្លាំងពេកវាដូចជាបន្លាច្បាស់កាន់តែខ្លាំងក៏ឈឺចាប់កាន់តែខ្លាំងដែរព្រោះរឿងមួយចំនួននៅពេលដែលដឹងការពិតហើយក៏មិនប្រកាសថាវាទទួលយកបាននោះដែរមនុស្សមួយចំនួនពេលដឹងការពិតយ៉ាងម៉េចហើយសូមកុំទៅខូចចិត្តកុំទៅយំឲ្យអស់ទឹកភ្នែកអីយំទៅក៏មិនប្រកាសថាវាបានអីមកវិញដែរចូលព្រមទទួលយកហើយទទួលធ្វើដំណើរទៅមុខទៀតមនុស្សដែលស្រឡាញ់ហើយរវៃបោះបង់អ្នកមនុស្សដែលមិនស្រឡាញ់នឹងរស់នៅជាមួយគ្នាបានយ៉ាងដូចម្ដេចបទពិសោធន៍នឹងបង្រៀនពីអ្វីដែលអ្នកត្រូវធ្វើហើយពេលវេលានឹងបង្រៀនអ្នកឲ្យយល់ពីពិភពលោកនេះកាន់តែច្រើនឡើង។